ហើយស្អីទៀតអាជេខ្មោចស៊ុំប៊ីស្អីអាអត់ចេះអស់រឿងត្មងនៅជាមួយឯងមានរឿងប្លែករហូតអាហាអាជេឯងចេះប្រាសិលមានឯងខ្លាចជាស៊ុំប៊ីមែនក៏អីមិនចេះអាប្អូនប្រុសឯងទៅត្រោះស្អីហ្នឹងហ៎ អត់ទេពេលនេះវាមិនមែនជាអាចេទេវាជាខ្មោចស៊ុំប៊ីនិយាយគ្នាស្ដាប់លេងបានហើយត្រូវតែប្រញាប់កម្ចាត់វាចោលមិនដូច្នោះទេបើវាធ្វើរីករាលដាលច្បាស់ជាមានបញ្ហាធំហើយ Okay. សុំទោសអាប្អូនប្រុសមកទោសអាខ្មោចចម្លែក អេឈប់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 បងខ្ញុំគឺអាចេតាបងខ្ញុំមិនធ្វើសុងហ្គេមមកពីណាខ្ញុំធ្វើលេងតើ មិនលុយទេដើម្បីឈុតនឹងចំណាយអស់អាវមួយហ៎ ហឹមអាចង្រៃនឹកឃើញអីលេងឈួតឈួតអញ្ចឹងអាប្រហងពោះអស់អាលីង នេះមកជាមើលរឿងសុងឌីមួយនេះឡមើលណាហើយគេមានបង្ហាញពីវិធីបង្កើតថ្នាំពិសេសធ្វើឲ្យមនុស្សលេបហើយក្លាយជាហ្វាសុងឌីព្រាមព្រាមហើយនឹងខំត្រង់គ្នាបន្តលឿនសាហាវ ហើយមិនឯងប្រងឈួតដូចខ្មោចស៊ុំប៊ីដែរ តែខ្ញុំគិតថាបើយើងអាចបង្កើតថ្នាំនេះបានគឺសរសើរខ្លាំងណាស់ អូហើយប្រងដល់ចម្លងគេអញ្ចឹងគំនិតចេញមកនរកសុតហ្មងអាហើយខ្លាចបាបបុនផងអា គ្មានពាក្យថាណារ៉ូទេសម្រាប់ពួកអាចោសៀមជ្រៀនពាក្យទាំងអស់នោះបើខ្ញុំអាចបង្កើតថ្នាំពិសេសនេះបានណាខ្ញុំនឹងទៅចម្លងគូអាទាហានសៀមនោះឲ្យវាខ្លាចជាសត្វស៊ុំប៊ីគ្រប់គ្នាហើយឲ្យពួកវាខំត្រង់បន្តគ្នាឆ្លងស្រុកឆ្លងតំបន់ ពួកអាចោសៀមឈ្លានពានអស់ហ្នឹងមិនបាច់ចាំឯងចម្លងជំងឺស៊ុំប៊ីឲ្យពួកវាទេរាល់ថ្ងៃហ្នឹងពួកវាជាសត្វស៊ុំប៊ីស្រាប់ហើយ ពួកវាជាសត្វស៊ុំប៊ីមិនបងបងចេះតែនិយាយ ចេះតែនិយាយមិនហើយអត់ឃើញពួកវារងថ្ងៃឯងនិយាយគ្នាស្ដាប់គ្នាលែងបានឯហ្នឹងចង់អាចោកិច្ចព្រមព្រៀងសន្តិភាពបរទេសខំសម្របសម្រួលយ៉ាងម៉េចក៏ពួកវាស្ដាប់មិនយល់បើពួកវាជាមនុស្សស្ដាប់គ្នាយល់បាត់ណាចុះកិច្ចសន្យាឲ្យធ្វើតាមបានណាតែនេះស្ទេ អឺរឿងនេះនិយាយមែនតើពួកវារងថ្ងៃមិនអីខុសពីសត្វស៊ុំប៊ីបើនិយាយគ្នាស្ដាប់គ្នាយល់ផងហ្នឹង Gosh, great.